ញ្ញាលេងប្រុសដឹកនាំគណៈប្រតិភូកឡាក់ស៊ីនវត្ត្រាគ្រុបទស្សនកិច្ចសកលវិទ្យាល័យសាន់មួននៅប្រទេសកូរ៉េស្រាលស្រទន់ជួបជុំបានយូរអ្នកញ្ញាលេងប្រុសដឹកនាំគណៈប្រតិភូក្រុមហ៊ុនកឡាក់ស៊ីនវត្ត្រាគ្រុបអញ្ជើញទស្សនកិច្ចនៅសកលវិទ្យាល័យសាន់មួននៅប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2024ដំណើរទស្សនកិច្ចរបស់គណៈប្រតិភូក្រុមហ៊ុនកឡាក់ស៊ីនវត្ត្រាធ្វើឡើងដើម្បីសិក្សាស្វែងយល់អំពីសកលវិទ្យាល័យសាន់មួននិងកម្មវិធីសិក្សាផ្នែកបច្ចេកវិទ្យា Digital ព្រមទាំងបង្កើតកិច្ចសហការលើវិស័យអប់រំផ្នែកបច្ចេកវិទ្យា Digital រវាងភាគីទាំងពីរនាពេលអនាគតក្នុងឱកាសនៃជំនួបនោះអ្នកញ៉ាលេងប្រុសបានជម្រាបជូនគណៈប្រតិភូសកលវិទ្យាល័យសាន់មួនអំពីក្រុមហ៊ុន Galaxy Novatra Group ដែលជាសាជីវកម្មដ៏ធំមួយវិនិយោគក្នុងពហុវិស័យនៅប្រទេសកម្ពុជាដូចជាវិស័យអចលនទ្រព្យកសិកម្មហិរញ្ញវត្ថុកសិឧស្សាហកម្មកសិកម្មអប់រំនិងប្រព័ន្ធផ្សព្វផ្សាយជាដើមជាមួយគ្នានេះលោកសុងជេមួនសកលវិទ្យាធិការនៃសកលវិទ្យាល័យសាន់មួនបានសម្ដែងនឹងការរីករាយស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានគណៈប្រតិភូក្រុមហ៊ុន Galaxy Novatra អញ្ជើញបំពេញទស្សនកិច្ចនៅសកលវិទ្យាល័យសាន់មួនលោកក៏បានជម្រាបជូនគណៈប្រតិភូក្រុមហ៊ុន Galaxy Novatra អំពីសកលវិទ្យាល័យសាន់មួនដែលជាសកលវិទ្យាល័យដ៏ធំមួយនៅប្រទេសកូរ៉េខាងត្បូងក្នុងការបណ្ដុះបណ្ដាលលើវិស័យបច្ចេកវិទ្យា Digital កម្រិតឈានមុខមួយដែលមានអគារសិក្សាលើផ្ទៃដី40ហិកតាមាននិស្សិតសិក្សាជាង20000នាក់ក្នុងនោះនិស្សិតបរទេសជាង5000នាក់ហើយក៏មាននិស្សិតកម្ពុជាផងដែរក្នុងឱកាសនៃជំនួបទ្វេភាគីនេះដែរភាគីទាំងពីរក្រុមនឹងចុះអនុស្សរណៈនៃការយោគយល់គ្នា MOU ដើម្បីផលប្រយោជន៍ប្រជាជននៃប្រទេសទាំងពីរសិក្សាលើវិស័យបច្ចេកវិទ្យា Digital គណៈភាគីសកលវិទ្យាល័យសាន់មួនត្រៀមនឹងអញ្ជើញមកបំពេញទស្សនកិច្ចតបតាមការអញ្ជើញរបស់អ្នកញ៉ាក់លេងប្រុសនៅប្រទេសកម្ពុជានាពេលខាងមុខឆាប់ៗនេះផងដែរស្រាលស្រទន់ជួបជុំបានយូរ